Сколько называлась от верхнего ларса до самого нижнего ларса? Дабы кипика кайнту пурот клахбан бакхом чет ча чень пи прте комнаад. Накнун прте руси домнан кайнту чумнун сам замен не прока дой прте не тападей лук потин ка пит ngay пут ти мапей муй кэнья. Бан бакхом ой пурот клах ча чень пи прте. Нан кла тиет пла ти кон лайн тэ кан кон лайн чгай на чуа прум дайн. กรมประเทศจิตคางรัสเซียจิโกดายในการจะเจนระบบปูรัสเซียได้กิจเจนปีการแก่ตัวในจมูกมกประกาศมวยนี้คณะกรรมการอุรบบานไทน์ขนมไทยประหอไทยตีมาเพย์ปีกันยาโดยอมเปียวเวเนียลออยประเทศสมาชิกอุรบมีนจมูกรวมขณีขนมการตะตูลปูรัสเซียขณะนี้มีนปูรัสเซียคลาบานตะดอประเทศใบค้างขนมนุ่มมีนประเทศฟังลองมวยได้ลาเฟนเรนตาจิสรบระบบประเทศฟังลอง ដែលមានចំងាយ20 6 គីឡូម៉ែត្រពីព្រំដែនរុស្ស៊ីនៅស្រុកឡាហ្វេរិនតាអ្នកកសែតរបស់វិទ្យុបារាំងអន្តរជាតិបានជួបសួរនាំយុវជនរុស្ស៊ីចំនួន3នាក់ដែលបានចាក់ចេញពីរុស្ស៊ីនៅក្រោយការប្រកាសកែនទ័ពរបស់លោកពូទីនក្នុងចំណោមអ្នកទាំង3នាក់ម្នាក់ឈ្មោះអាណាតូលីបានរៀបរាប់យ៉ាងដូចនេះថា ខ្ញុំជានៅក្នុងស្រុកហ្គូរ៉ូឡេវស្ថិតនៅជ័យក្រុងមូស្គូពលគឺជាប់នឹងក្រុងមូស្គូតែម្ដងដំបូងគឺមិត្តភ័ក្ដិរបស់ខ្ញុំបានទូរស័ព្ទមកប្រាប់ខ្ញុំពីរឿងការកែតួបនេះបន្ទាប់មកខ្ញុំដឹងព័ត៌មាននេះនៅវេលាម៉ោង 9:15 នៅថ្ងៃដែលយើងបានធ្វើមុនគេជាមួយប្រពន្ធរបស់ខ្ញុំគឺការរៀបចំក្រដាស់ស្នាមដើម្បីចាក់ចេញពីទឹកដីរុស្ស៊ីទៅកាន់អឺរ៉ុបអរគុណព្រះជាម្ចាស់ដែលគ្រប់គ្នាមានទេតកាសេងជិនវាអាចដែរយើងត្រូវតែគិតគូរពីការបដូរទីលំនៅទៅបោះទីតាំងនៅបរទេសបើខ្ញុំមិនចាក់ចេញជាមួយប្រពន្ធនិងកូនៗទេមិនដឹងថ្ងៃណាមួយខ្ញុំបានជួបមុខពួកគេហើយប្រហែលជាគ្មានថ្ងៃនឹងជួបមុខពួកគេជាថ្មីក៏ថាបានព្រោះជាមួយសង្គ្រាម យើងមិនគួររំពឹងអ្វីដែលជារឿងល្អចេញពីសង្គ្រាមទេយើងដឹងថាចាប់ពីពេលនេះទៅស្ថានភាពធ្លាក់ចុះហើយអ្វីៗគ្រប់យ៉ាងនឹងមានភាពកាន់តែអាក្រក់ទៅ